ប់ថ្ងៃបច្ចេកវិទ្យានោះវាជឿនលឿនយើងមានទូរស័ព្ទយើងមានទូរទស្សន៍សពគ្រប់បែបយ៉ាងទាំងអស់ឯជួនកាលនេះយើងប្រើអារបស់នឹងច្រើនពេកទៅវាធ្វើឲ្យប៉ះពាល់ទាំងពេលវេលាទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តវាធ្វើឲ្យយើងញៀនចេះតែចង់មើលចេះតែចង់ចុចចេះតែចង់share comment អីចឹងទៅវាញៀនក្នុងការប្រើប្រាស់ហើយហើយពិបាកនឹងទាញចិត្តនឹងឲ្យកាត់បន្ថយមកវិញហ្នឹងចឹងបើយកល្អអេបណាដែលវាមិនសូវចាំបាច់ក្នុងការប្រើប្រាស់ផ្សេងមានប្រយោជន៍ច្រើនហ្នឹងកុំសូវ download ចូលក្នុងទូរស័ព្ទយើងច្រើនពេកហើយបើល្អមួយទៀតដើម្បីកុំឲ្យមានការរំខានច្រើនគួរតែបិទ notification ពីព្រោះអាទិងទុងទិងទុងហ្នឹងធ្វើឲ្យយើងដូចថា focus អត់កើតបើន័យថាផ្ចង់អារម្មណ៍អត់កើតឲ្យទៅលឺចេះតែចង់ទៅឲ្យទៅលឺចេះតែចង់ទៅខ្ញុំគាត់ថាភាពធ្លាប់ទៅចូលរួមសិក្ខាសាលាដែលមានអ្នកជំនាញពី Google មកនិយាយហ្នឹងក៏គេនិយាយរឿងហ្នឹងដែរអញ្ចឹងយើងគួរតែកំណត់ពេលវេលាឧទាហរណ៍ថាបើរៀនសូត្រដាក់ហ្នឹងឲ្យឆ្ងាយពីដៃបន្តិចកុំសូវនៅនឹងជាប់នឹងដៃពេកហើយកំណត់ថាខ្ញុំអានសភៅ3-4ទំព័រហ្នឹងឲ្យចប់សិនចាំខ្ញុំចុចមើលអីអញ្ចឹងទៅប៉ុន្តែក៏ត្រូវកំណត់ថាប៉ុណ្ណឹងបានហើយខ្ញុំត្រូវមកធ្វើលំហាត់បន្តអីចឹងទៅទៀតឬក៏ធ្វើកិច្ចការងារបន្តទៀតទៅយើងមានវិន័យសម្រាប់ខ្លួនឯងបើមិនចឹងទេអាពេលវេលាដែលប្រើបច្ចេកវិទ្យាហ្នឹងវាស៊ីម៉ោងស៊ីជីវិតយើងអស់ច្រើនមែនតើយូរយូរទៅយើងរវល់តែនឹងលក់ខ្លួនឲ្យ Facebook លក់ខ្លួនឲ្យ YouTube លក់ខ្លួនឲ្យ Instagram លក់ខ្លួនឲ្យlike ឲ្យ share ឲ្យ comment ហ្នឹងវាបាត់បង់ស្អីដែលជាម្ចាស់ការលើជីវិតខ្លួនឯងយើងរស់នៅនឹងដើម្បីចង់តែបានគេ like គេ share គេ comment ដើម្បីឲ្យគេស្គាល់ប៉ុណ្ណឹងហើយតម្លៃសុខភាពផ្លូវចិត្តយើងមិនស្មើនឹងគ្រាន់តែគេ like គេ share គេ comment គេស្គាល់ប៉ុណ្ណឹងទេតម្លៃនៃសុខភាពផ្លូវចិត្តយើងវាមានច្រើនជាងនឹងទំនាក់ទំនងជាមួយគ្រួសារលុយកាក់សម្រាប់ចិញ្ចឹមជីវិតការថែរក្សាកូនចៅដោយទឹកចិត្តស្រឡាញ់រាប់អានការចេះជួយសង្គ្រោះគ្នាហើយយើងយកបច្ចេកវិទ្យាឬក៏ social media ប្រព័ន្ធសង្គមនឹងគ្រាន់តែជាមធ្យោបាយក្នុងការចែករំលែកព័ត៌មានល្អផ្ដល់ការអប់រំហើយនឹងព័ត៌មានដែលចាំបាច់សម្រាប់កែតម្រូវជួយដល់មនុស្សឲ្យបានល្អប្រសើរប៉ុណ្ណឹងឯងអ្នកផ្សាយក៏ទទួលខុសត្រូវថាតើវាមានប្រយោជន៍ដល់អ្នកមើលអត់ហើយអ្នកមើលនឹងក៏ត្រូវមានវិន័យសម្រាប់តខ្លួនតើអ្នកណាគួរតែធ្វើជាមិត្ត friend នៅក្នុង Facebook ឬក៏គួរតែ like page នឹងហើយគួរតែកំណត់ពេលវេលាពេលយប់ពេលអីគឺត្រូវទុករបស់នឹងឲ្យឆ្ងាយពីដៃដើម្បីកុំឲ្យវាមានចិត្តនឹងចេះតែចង់
ទៅកាន់ទៅប៉ះវានិយាយស្រួលណាស់ប៉ុន្តែដល់ការអនុវត្តជាក់ស្ដែងទើបជារឿងលំបាកសម្រាប់ខ្ញុំក៏ថាថាភាពគឺពេលធ្វើដំណើរតាមផ្លូវហ្នឹងលុបអា Facebook ហ្នឹងចោលហើយតលទៅមកដល់វត្តបានមាន Facebook មើលបើមានមានតែ page សម្រាប់បោះធរអាអីប៉ុណ្ណឹងឯងអញ្ចឹងយើងនៅតែមានពេលទៅមើលប៉ុន្តែយើងមិនលក់ខ្លួន24ម៉ោងឲ្យទៅពេលទៅនេទាញទូរស័ព្ទអត់មានធ្វើអីទាំងអស់ហ្នឹងអាហ្នឹងជាគ្រោះថ្នាក់គ្រោះថ្នាក់ខ្លាំងគឺផ្លូវចិត្តរបស់យើងវាមើលឃើញទៅតាមការសរសេរជើងរបស់សាលានៅសហរដ្ឋអាមេរិកពេលដែលយើងមើលឃើញមនុស្សដែលយើងស្រឡាញ់រាប់អានហ្នឹងសែទៅយើងក៏សែតាមយើងពិបាកចិត្តតាមគេឧទាហរណ៍ថាបើមាន friend 5000ហើយយើងមាន friend តា3 400សែតមួយថ្ងៃហ្នឹងគឺតែពីសែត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 ចឹងទៅនិយាយចឹងមិនមែនបានន័យថាមិនអោយមានករណាសក្តីស្រឡាញ់អីទេប៉ុន្តែអ្នកខ្លះហ្នឹងសែតវាអត់អត់ត្រូវរឿងគេហៅ drama អញ្ចឹងហើយយើងឃើញទៅដូចជាថាឆ្លងអាសែតហ្នឹងមកជាមួយអាហ្នឹងមួយហើយមួយទៀតឧទាហរណ៍ថាយើងឃើញមនុស្សហ្នឹងយើងមិនសូវពេញចិត្តទេប៉ុន្តែដូចជាចេះតែថកបង្ហោះអាលុយអាឆាយអារបស់ brand brand មកយើងឃើញទៅយើងដូចថាជ្រិញដល់ឡាវាទៅជាកើតរឿងចំណែនកើតរឿងទឹះចិត្តច្រើនហើយអាទាំងពីរហ្នឹងឯងដែលនាំឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងអញ្ចឹងខ្ញុំក៏ថាភាពជូនជាយោបល់សរុបមកវិញណាអេបដែលមិនចាំបាច់កុំបញ្ចូលអីច្រើនពេកដែលវាធ្វើឲ្យយើងវល់ទី2យើងអាចបិទ notification ណាដែលវាមិនចាំបាច់ទុកតា notification ដែលចាំបាច់បានឲ្យ group អីហ្នឹង mute silent ចោលចឹងទៅដែលវាមិនចាំបាច់កុំឲ្យវារំខានប៉ះពាល់ដល់ស្ទេររបស់យើងទី3យើងនៅតែទៅមើលប៉ុន្តែមាន self discipline យើងកំណត់ថាខ្ញុំសូមធ្វើនេះហើយសិនចាំខ្ញុំទៅមើលខ្ញុំសូមធ្វើនេះហើយសិនចាំខ្ញុំទៅមើលអានឹងបានវាបានប្រយោជន៍បើមិនចឹងឯងយើងលក់ខ្លួនឲ្យរបស់ហ្នឹងឯងហើយពេលយប់ពេលគេងធ្វើម៉េចត្រូវបោះចោលឲ្យឆ្ងាយកុំទុករបស់ហ្នឹងនៅជាប់ខ្លួនទុកទុករបស់ហ្នឹងនៅជាប់ខ្លួនវារំខានដំណេករបស់យើងមើលទៅហើយតែអញ្ចឹងយើងប៉ះពាល់ដល់សុខភាពទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តហើយបើយើងមិនចាប់ផ្ដើម